ហើយអ្នកទាំងអស់គ្នាជួបខ្ញុំបានទៀតហើយថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នានៅសញ្ញលកទឹកសញ្ញលកធ្នងមួយសញ្ញលកដែលវាមានប្រវែង2ម៉ែត្រហើយទទឹងរបស់វាហ្នឹងគឺមុខ5កម្រាស់វាបាន4បាន5ហ៊ុនឡតទាំងលើឡតទាំងក្រោមតែម្ដងសាច់វាគឺលក្ខណៈស្តៀងនឹងធ្នងផ្កាតែម្ដងនេះជាស្លឹករបស់គេគេឲ្យមកធ្វើថ្នាំបាញ់ភ្លឺឲ្យគេស្អាតកប់តែម្ដងនឹងអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានអតិតងនឹងរឿងបាញ់ថ្នាំបាញ់អីអាចតតងតាមលេខទូរស័ព្ទខាងនឹងបានអរគុណចំពោះការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយៗទៀត